ដែនខាងជើងស្នូកក្របកំភ្លើងឡើងញ័ររន្ទួយម៉ែអើយកុំព្រួយជីវិតកូនមួយគប្បីក្មៃគ្មានយើងជាកូនខ្មែរត្រូវរាក់សាថែការពារថៅញាតស្មឹងបំរើជាតិពេលនេះកូនឃ្លាតចាកឆ្ងាយមាតាតែចឹងបារមីទឹកដងម្ដាយថ្លៃសូមមេត្តាជួយបេអឹម21កំជ្រួចបោះពួយជួយរាយប្រហាខ្សែត្រៀមជួមុខសត្រូវវិលុកឆ្លៀនពីនខែមរាកូនសូមបដិញ្ញាសុបដោសង្ខាប្រយុទ្ធយកជ័យលឹងធំបាញ់គុំគំត្រយកទឹកជន់ស្មោះសជ្រងទុកអង្គបប្រប្រៃស្មោរពូនជោគជ័យកូននឹងវល់វៃសងគុណអ្នកម្ដាយកូននឹកកូនសែនរលឹកដៃម៉ែធ្លោមថ្នាក់សង្ឃឹមជឿជាក់ឆ្នះខ្មាំងអប្លាក់ជប់អ្នកចិត្តកាយជប់ជុំគ្រួសារដោយក្តីសុខាចិន្តាសប្បាយវិលវិញមិនណាយបំរើអ្នកម្ដាយមីគុណឧត្តមណាក់សង្ឃឹមជឿជាក់ឆ្នះខ្មាំងអប្លាក់ជប់អ្នកចិត្តកាយជប់ជុំគ្រួសារដោយក្តីសុខាចិន្តាសប្បាយវិលវិញមិនណាយបំរើអ្នកម្ដាយមានគុណឧត្តម